កុំទាន់រួមភេទក្រោយពេលសម្រាកូនរួចប្រសិនបើស្ត្រីជាម្ដាយមិនទាន់បានត្រៀមនៅ4រឿងរ៉ាវនេះអញ្ចឹងជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំអ្នកគ្រូពិសិនតេតោងជម្រាបបងស្ត្រីក្រោយសម្រាកូនរួចមិនថាស្ត្រីសម្រាដោយធម្មជាតិឬក៏សម្រាដោយវះកាត់ទេរឿង4នេះគឺមានសារៈសំខាន់ទៅលើសុខភាពរបស់ស្ត្រីមែនតើដើម្បីកុំឲ្យមានបញ្ហាហានិភ័យសុខភាពទៅថ្ងៃក្រោយប្រសិនបើគាត់មិនទាន់បានធ្វើហើយមានសកម្មភាពរួមភេទអញ្ចឹងជាទូទៅស្ត្រីក្រោយសម្រាកូនហើយដោយធម្មជាតិយើងបានផ្នែកវិទ្យាសាស្ត្រចាគឺគេនិយាយថាក្រោយពីស្ត្រីសម្រាកូនហើយបាន6សប្តាហ៍បានន័យថាស្បូនបានវិលត្រឡប់ទៅរកទីតាំងនៅក្នុងអាងទឹកធម្មតាហើយអញ្ចឹងស្ត្រីគឺអាចចាប់ផ្ដើមសកម្មភាពរួមភេទបានក៏ពិតមែនប៉ុន្តែប្រសិនបើស្ត្រីមានបញ្ហាសុខភាពមួយចំនួនក៏គាត់មិនទាន់បានអាចរួមភេទបានដូចគ្នាហើយស្ត្រីសម្រាដោយកូនដោយវះកាត់ដូចគ្នាអញ្ចឹងយើងមកជួបអំពី4រឿងរ៉ាវនេះតើមានអីខ្លះទី1ស្ត្រីមិនទាន់បានធ្វើការពន្យាកំណើតដោយមធ្យោបាយពន្យាកំណើតណាមួយឲ្យបានត្រឹមត្រូវឬក៏ឲ្យបានជាប់លាប់បងប្អូនទាំងអស់គ្នាត្រូវដឹងតកតងជាមួយស្ត្រីក្រោយសម្រាលកូនហើយមិនថាធម្មជាតិឬក៏វះកាត់ក្រោយពីគាត់សម្រាលហើយបានមួយខែសុខភាពស្ត្រីមួយចំនួនធំមេជីវិតញីរបស់គាត់ចាប់ផ្ដើមលូតលាស់ត្រឡប់មកវិញករណីគាត់មានសកម្មភាពរួមភេទចាំថ្ងៃធ្លាក់មេជីវិតញីរគាត់អាចនឹងមានកូនដោយមិនចង់បានណាចាទោះបីជាស្ត្រីមិនទាន់មានវត្តមានរដូវក៏ដោយពីមុនគាត់ច្រើនតែយល់ច្រឡំថាទាល់តែមានរដូវទើបគាត់មានកូនប៉ុន្តែវាមិនមែនជាការពិតទេបងប្អូនទាំងអស់គ្នាត្រូវដឹងថាមេជីវិតញីរខ្លះគឺធ្លាក់ដោយមិនចាំបាច់មានរដូវណាចាអញ្ចឹងជាទូទៅសម្រាប់បងប្អូនស្ត្រីសម្រាប់ធម្មជាតិពិសេសសង្កត់ធ្ងន់ទៅលើអ្នកសម្រាប់ដោយវះកាត់គួរតែធ្វើការពន្យាកំណើតឲ្យបានជាប់លាប់ជាជាងការប្រើប្រាស់មជ្ឈបាយពន្យាកំណើតចាក់ទឹកក្រៅពាងឬក៏ការប្រើប្រាស់ប្រតិទិនពីព្រោះថាការពន្យាកំណើតដោយការចាក់ទឹកក្រៅពាងឬក៏ប្រតិទិននេះគឺមានកត្តាហានិភ័យនៃការបរាជ័យរហូត 99% ទោះបីជាបងប្អូនមួយចំនួនក៏លើកឡើងថាខ្ញុំប្រើ10ឆ្នាំហើយដែលមានបញ្ហាអីទេអ្នកគ្រូតែមួយរយៈក្រោយនេះខ្ញុំទទួលបានអតិថិជនជាស្ត្រីដែលគាត់មានផ្ទៃពោះក្នុងវ័យ40ឆ្នាំជាងច្រើនមែនទែនដោយសារតែគាត់ប្រើប្រាស់មជ្ឈបាយពន្យាកំណើតចាក់ទឹកក្រៅពាងនេះឯងអញ្ចឹងវាធ្វើឲ្យមានករណីភ្លាត់កើតឡើងអញ្ចឹងសម្រាប់បងប្អូនស្ត្រីដែលគាត់សម្រាប់កូននៅវះកាត់បងត្រូវដឹងថាគាត់យើងគួរទៅទុករយៈពេលនៃការមានផ្ទៃពោះយ៉ាងតិច3ឆ្នាំទៅ4ឆ្នាំដើម្បីឲ្យរបួសស្នាមនៅទ្វារមាសរបស់សំតោសនៅស្បូនរបស់យើងជាសះប្រសិនបើបងមានកូនមុនក្នុងអំឡុងពេល1ឆ្នាំដំបូងនៃការមានផ្ទៃពោះគឺបងត្រូវធ្វើការថែទាំសុខភាពនឹងវាពិបាកដោយសារយើងថែទាំសុខភាពប្រសិនបើគេធម្មតាថែទាំ10យើងត្រូវថែទាំ20ទាំងការថតអេកូទាំងការតាមដានសុខភាពទីតាំងកូនការចាក់ទីតាំងរបស់សពអីផ្សេងផ្សេងអញ្ចឹងគួរតែធ្វើការពន្យាកំណើតដើម្បីជាបង្ការបញ្ហាហានិភ័យដែលអាចកើតឡើងណាចាអ្នកសម្រាប់ធម្មជាតិដូចគ្នាដែរកុំប្រហែសឲ្យសោះទី2ប្រសិនបើស្ត្រីមិនទាន់បានពិនិត្យសុខភាពក្រោយសម្រាលឬក៏ទទួលបានការវាយតម្លៃអំពីគ្រូពេទ្យជាទូទៅស្ត្រីយើងមួយចំនួនក្រោយសម្រាលកូនហើយអត់ទៅពិនិត្យសុខភាពក្រោយសម្រាលទេបងបងត្រូវដឹងថាការពិនិត្យសុខភាពក្រោយសម្រាលវាទទួលបានអត្ថប្រយោជន៍ជាច្រើនទី1សុខភាពបងបងថាតើវល់ត្រឡប់មកភាពល្អប្រសើរមានបញ្ហាលើសម្ពាធឈាមឬក៏មានអីដែរឬមួយក៏អត់ណាចាហើយគេនឹងអាចសួរនាំអំពីថ្នេរពិនិត្យថ្នេរនៅលើពោះករណីស្ត្រីសម្រាលនៅវះកាត់ថ្នេរនឹងវាមានហានិភ័យនៃការខ្លាយថ្នេរនឹងជាសះហើយឬនៅអ្នកដែលគាត់សម្រាលដោយធម្មជាតិគឺការអាចមើលនៅទ្វារមាសតើថ្នេរនៅទ្វារមាសនឹងជាសះ 100% ទាំងក្នុងទាំងក្រៅហើយឬនៅអញ្ចឹងប្រសិនបើយើងបានធ្វើការពិនិត្យសុខភាពនឹងទទួលបានការវាយតម្លៃអំពីគ្រូពេទ្យ
ប្រសិនបើស្ត្រីមានសកម្មភាពរួមភេទគាត់អាចនឹងមិនមានបញ្ហានៃការឆ្លងរោគណាចាប្រសិនបើភ្នែកនៅទ្វារមាសរបស់ស្ត្រីមិនទាន់ជាសះ 100% ហើយគាត់មានសកម្មភាពរួមភេទទី1មានការជិះចាប់ទី2អាចមានការឆ្លងរោគទី3អាចធ្វើឲ្យមានបញ្ហាសុខភាពឬក៏ចាចាគាត់និយាយថាទាស់ដំណេកដែលធ្វើឲ្យមានការឆ្លងរោគរហូតដល់រងាញាក់ណាចាគ្រុនក្តៅទាស់ស្គមរីងរៃជាដើមអញ្ចឹងតទៅជាមួយនឹងចំណុចទី4ចាចូលដល់ចំណុចទី4គឺការតែទី4សំតុងបងប្អូនគ្នាគឺទី3គឺការដែលយើងត្រៀមផ្លូវចិត្តណាចាចំណុចទី3គឺផ្លូវចិត្តបានន័យថាផ្លូវចិត្តរបស់ស្ត្រីក្រោយសម្រាលកូនហើយទោះបីជាផ្នែកវិទ្យាសាស្ត្រលើកឡើងថាស្ត្រីក្រោយសម្រាលរួចមួយខែកន្លះប្រសិនបើថ្នេររបស់គាត់នឹងជាសះ 100% គាត់អាចមានសកម្មភាពរួមភេទបានក៏ពិតមែនប៉ុន្តែផ្លូវចិត្តស្ត្រីមួយចំនួនគាត់អត់អាចទន់ទទួលយកសកម្មភាពនឹងបានទេអញ្ចឹងបុរសជាស្វាមីគួរតែផ្ដល់ពេលវេលាមួយឲ្យស្ត្រីដើម្បីធ្វើការត្រៀមចិត្តត្រៀមកាយក្នុងការទទួលយកសកម្មភាពនឹងជាថ្មីពីព្រោះថាស្ត្រីក្រោយសម្រាលកូនហើយបញ្ហាផ្លូវចិត្តជារឿងសំខាន់ប្រសិនបើគាត់មានបញ្ហាខ្នោះចិត្តឬមួយក៏មានបញ្ហាប្របាក់ចិត្តកើតឡើងញឹកញាប់យំឬមួយក៏ប្របាក់ចិត្តគេងអត់លក់អីហ្នឹងអាចប៉ះពាល់ទៅលើការផលិតទឹកដោះអាចធ្វើឲ្យទឹកដោះហ្នឹងអត់សូវផលិតបានល្អឬមួយក៏ខាសទឹកដោះទាំងស្រុងតែម្ដងអញ្ចឹងវាជាហានិភ័យមួយប្រសិនបើកូនរបស់យើងជាយើងមានកម្រងឲ្យកូនរបស់យើងមកដោះណាចាអញ្ចឹងចំណុចទី4គឺសុខភាពរាងកាយទាំងស្រុងអញ្ចឹងស្ត្រីមួយចំនួនទៅបីជាថ្នេរនៅទ្វារមាសរបស់គាត់យើងមើលទៅឃើញថាជាសះ 100% ផ្លូវចិត្តរបស់គាត់ល្អគាត់អត់ប្រមាថចិត្តអត់អីក៏ប៉ុតមែនប៉ុន្តែរាងកាយរបស់គាត់ហ្នឹងអត់ទាន់ទទួលយកសកម្មភាពនឹងទេបានន័យថាគាត់នៅមានអារម្មណ៍ថាអស់កម្លាំងគាត់នៅមានអារម្មណ៍ថារាងកាយរបស់គាត់ហាក់ដូចជាឈឺតាមតកៀកឬក៏ឈឺចង្កេះណាចាអីផ្សេងផ្សេងហ្នឹងក៏គាត់មិនគួរមានសកម្មភាពរួមភេទដូចគ្នាអញ្ចឹងរឿងដែរលោកប៉ាលោកប៉ាត្រូវដឹងទី1ផ្ដល់ពេលវេលាសំស្របមួយដែលភរិយាអាចទទួលយកបានទី2នាំភរិយាមកពិនិត្យសុខភាពឲ្យបានទៀងទាត់តាមក្រោយពេលសម្រាលកូនដើម្បីវិតម្លៃសុខភាពទី3គួរតែលើកទឹកចិត្តឲ្យភរិយារបស់យើងប្រើប្រាស់មធ្យោបាយពន្យាកំណើតប្រសិនបើភរិយាមិនអាចប្រើប្រាស់មធ្យោបាយពន្យាកំណើតបានបរិយាជាស្វាមីគួរតែជ្រើសរើសប្រើប្រាស់ស្រោមអនាម័យដើម្បីបង្ការបញ្ហានៃការមានផ្ទៃពោះដោយមិនចាំបានក្រោយពេលសម្រាលកូនភ្លាមៗព្រោះថាក្នុងករណីប្រសិនបើស្ត្រីមានកូនក្នុងចំឡងពេលហ្នឹងទី1ប្រសិនជាបញ្ហារ៉ាញ់វត្ថុគ្រួសាររបស់យើងគឺយើងអាចនឹងអត់ទុកទេអញ្ចឹងវាអាចប៉ះពាល់ទៅលើសុខភាពរបស់គាត់ដោយសារតែការរំលោភកូនទី2ប្រសិនបើគាត់ទុកកូនអាចធ្វើឲ្យរាងកាយរបស់គាត់ទ្រុឌទ្រោមដោយសារតែគាត់ទើបតែសម្រាលកូនហើយមួយហើយនៅពេលដែលមានកូនមួយទៀតនឹងធ្វើឲ្យគាត់ពិបាកដោយសារតែរាងកាយរបស់យើងខ្សោយអញ្ចឹងស្ត្រីមិនគួរទុកខ្លួនឲ្យធ្លាក់ចូលទៅក្នុងអាស្ថានភាពបែបហ្នឹងទេដោយសារតែស្ថានភាពបែបនេះស្ត្រីនៅពេលដែលគាត់មកពិនិត្យសុខភាពគឺគាត់ត្រុតត្រោមខ្លាំងមែនតែនកូនតូចផងមើលកូនតូចផងអត់ល្ងួយផងពោពុះផងណាចាអញ្ចឹងវាពិបាកអញ្ចឹងជាជាក់ថាវីដេអូមួយនេះវាជាចំណេះដឹងបែបងាយងាយធម្មតាធម្មតាតកតងជាមួយនឹងជីវភាពរស់នៅប្រចាំថ្ងៃរបស់ស្ត្រីក៏ដូចជាដៃគូជីវិតរបស់យើងដែរអញ្ចឹងជាជាក់ថាបងប្អូនទាំងអស់គ្នានឹងពេញចិត្តនៅវីដេអូមួយនេះហើយកុំភ្លេចជួយ Share និងចែករំលែកទៅកាន់បងប្អូនស្ត្រីផ្សេងទៀតអញ្ចឹងខ្ញុំអ្នកគ្រូវិសានមានប៉ុណ្ណឹងអរគុណជួបគ្នាវីដេអូក្រោយ។